លោការសម្រាប់ប្រគល់លោកស្រីត្រីសុផានិតឲ្យទៅក្រុមគូសាវិញតាមបីសម្រាប់ព្យាបាលជំងឺនិងរងចាំបន្តនីតិវិធីនៅពេលក្រោយភាពល្អអត់ខចោះរបស់ மே ディមិច மே ディមិចធម្មជាតិពិតសម្រាប់ តលាដំងរាជធានីភ្នំពេញបានសម្្រាច់យល់ព្រមឲ្យគម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌប្រគល់លោកស្រីត្រីសុផនិតដែលជាអ្នកលក់ផលិតផលអនឡាញទៅក្រមគូសារវិញដើម្បីពិនិត្យព្យាបាលជំងឺទើបបន្តនីតិវិធីរបស់តលាការនៅពេលក្រោយបន្ទាប់ពីលោកស្រីជាសះស្បើយលោកឧត្តមសេនីយ៍ទោចៅវិបុលអនុប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានប្រាប់បណ្ដាញព័ត៌មាន TNM ឲ្យដឹងនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020នេះថា ដោយមានការយោប្រម២លោកតាំងសុនឡាយប្រធានសាលាដំបងរាជធានីភ្នំពេញនិងលោកហមមេងសែចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញកម្លាំងនគរបាលបានប្រគល់ឈ្មោះត្រីសុផានិតទៅឲ្យក្រមកោសាវិញនៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020ដើម្បីពិនិត្យព្យាបាលជំងឺក្រោយដួលសន្លប់ពេលបញ្ជូនទៅដល់ខ្លងទឿសាលាដំបងរាជធានីភ្នំពេញលោកឧកញ៉ាឌំស្នៃតូចចៅប៊ីបុលបានគូបញ្ជាក់ថាដោយអនុវត្តតាមនីតិការបង្ក បឲ្យនាំខ្លួនរបស់ចៅក្រមស៊ើបសួរលោកខមមិញឆៃលោកបានបញ្ជាកម្លាំងកយាល័យព្រំទ័នកំរិតធួនដឹកនាំដោយលោកវរៈសេនីឯកសែមបូណានៃកយាល័យចុះអនុវត្តនីតិការនេះនឹងឈានទៅដល់ការខុតខ្លួនឈ្មោះត្រីសុផានិតឋិតនៅតាមបណ្ដ ாய் ផ្លូវលេខ182ក្នុងសង្កាត់ទឹកល្អ២ខណ្ឌទូកករាជធានីភ្នំពេញនៅព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020លោកបន្តថាក្រោយខុតខ្លួនកម្លាំងជំនាញបញ្ជូន ឈ្មោះត្រីសុផានិតទៅនាយកដ្ឋានកកបាលព្រំទន់ប៉ុន្តែបញ្ជូនទៅដល់នាយកដ្ឋានជន់សងសាយមានសុខភាពល្អធម្មតានឹងបានឡាយវីដេអូក្នុងរថយន្តថែមទៀតថាលោកពេរ៉ាសៀលបញ្ជូនទៅដល់ខ្លងទ្វាសាលាដំបងរាជធានីភ្នំពេញស្រាប់តែឈ្មោះត្រីសុផានិតមានอาการមិនស្រួលខ្លួននិងដួលសន្លប់តែម្ដងភ្លាមភ្លាមកម្លាំងសមត្ថកិច្ចនិងក្រុមកុសាបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរប៉ែតផងដែររហូតមកដល់ពី នេះនគកាបាល់មិនទាន់អាចបញ្ជាក់បានថា តើលោកស្រីត្រីសុផានិតមានជំងឺអវ័យឲ្យប្រកាសនោះទេពលគ្រាន់តែដឹងថាកាលពីម្សិលមិញនេះលោកស្រីត្រូវបានបញ្ជូនពីមន្ទីរពេទ្យ81ទៅមន្ទីរពេទ្យ81ដើម្បីពិនិត្យជំងឺនិងចុងក្រោយបានបញ្ជូនទៅមន្ទីរពេទ្យសន្ធរៃប៉ុន្តែដឹងថាលោកស្រីត្រីសុផានិតត្រូវធ្វើដំណើរកូនបានប្រមាណ3ខួបដោយឃើញស្ថានភាពបែបនេះតឡការបានយល់ព្រមឲ្យសមត្ថកិច្ចធ្វើកំណត់ហេតុលោកស្រីត្រីសុផានិតទៅក្រមគូសាដើម្បី ពីនិព្វជាបាលរហូតជាសះស្បើយទៅបន្តនីតិវិធីខ្ញុំបាទកៅរដ្ឋា២ទូរទស្សន៍អនឡាញ THN